មន្ត្រីពេតបងឯកចុះជំនះដែលបច្ចុប្បន្នស្ថិតនៅក្នុងភូមិក្រពើហាសង្កាត់ប្រិយឫសីក្នុងទឹកខ្មៅខេត្តកណ្ដាលគឺជាឈ្មោះរបស់អតីតមន្ត្រីពេតបេកលចរិកប្រៃថ្នោតដែលប្រជាជនយើងបានដឹងនឹងលឺគ្រប់ពេលវេលាថាជាមន្ត្រីពេតសម្រាប់ទទួលព្យាបាលជំងឺសរសៃប្រសែតកាលពីមុនចំនួនរបបផ្នែកក្រហម យោងតាមការស្រាវជ្រាវស្រាវជ្រាវនឹងចេញផ្សាយដោយទស្សនាវដ្តីនៃមជ្ឈមណ្ឌលឯកសារកម្ពុជាស្វ័យរការបិទ្ធបានឲ្យដឹងថាតាំងពីឆ្នាំ1955រហូតដល់ឆ្នាំ1964មន្ត្រីប្រឹក្សាវីកលចរិតនេះគ្រប់គ្រងដោយលោកវិចិត្រមន្ត្រីសွန်ម៉មមន្ត្រីនេះត្រូវបានផ្លាស់ប្តូរជាឈ្មោះមន្ត្រីពេតសွန်ម៉មចាប់ពីឆ្នាំ1964មកដល់ឆ្នាំ1975បន្ទាប់ពីមានការផ្លាស់ប្តូរអ្នកគ្រប់គ្រងថ្មីរួច មួយចាប់នៅចំរានសំអឿនជាអ្នកគ្រប់គ្រងថ្មីចំនួនលោកវាជាមន្រ្តីចាស់ឈ្មោះសុនមមដែលបានទទួលមរណភាពនៅឯមន្ទីរបេកកាលម៉ែបដល់ជំងឺក្នុងឆ្នាំ1964 មន្តីប៉េនេះបានបំពេញការងាររបស់ខ្លួនរហូតដល់ថ្ងៃទី15ខែមេសាឆ្នាំ1975នៅពេលដែលខ្មែរក្រហមចូលមកកាន់អំណាចបន្ទាប់ពីនោះមកត្រូវបានក្លាយជាគណ نائ ិកុមខែររហូតដល់ថ្ងៃទី7ខែមករាឆ្នាំ1979ជនរងគ្រោះដែលជាអតីតបុគ្គលិកមន្តីប៉េវិកលចរិកតាំងពីឆ្នាំ1955ឈ្មោះដោកសុខៃបានប្រាប់ថានៅក្រៅឆ្នាំ1979លោកបានឃើញមានស្នាមទម្លុះជាច្រើនដើម្បីសោករងដែកដាក់ជាប់ទៅនឹងខ្នោះដាក់កော်ជើងជនរងគ្រោះលោកមានប្រសាសន៍ថាជនរងគ្រោះនៅក្នុងបរិវេណ ពេលនេះសតាចិជជនពិការដែលប្រមូលមកពីទីក្រុងព្រំពេញក៏ដូចជាកន្លែងផ្សេងផ្សេងទៀតពួកខ្មែរក្រហមបានយកជនពិការទាំងនោះទៅសម្រាប់ក្រោលពីធ្វើទនកម្មនៅក្នុងបរិវេណមន្ទីរគុំខាំងនៃមន្ទីរពេទ្យវិកលចរិតសាក់សាប់ដែលបានស្លាប់ហើយនោះត្រូវបានខ្មែរក្រហមយកទៅកាប់រុចដាំដងពីលើភ្នោះនោះក្នុងគំនិតធ្វើជាជីឲ្យដងលូតលាស់ល្អដាំដងដែលបានដាំជាង130ដាំការពីរចំនួនពពតនៅក្នុងបរិវេណមន្ទីរពេទ្យនេះគឺត្រូវបានកាប់សាក់សាប់ពីក្រោមទាំងអស់ ច្ប័ណ្ណដំដូនតែនោះរីកលូតលាស់យ៉ាងធំធាត់ស្ទើរតែស្មាបានដល់នៅឆ្នាំ1980យើងនៅឃើញមានខ្នាស់ជាច្រើនដែលស្ថិតនៅរៀបប៉ាយក្នុងបន្ទប់និងនៅក្រៅអគារចោលដែលបច្ចុប្បន្នជាអគារពាណិជ្ជកម្មធំទើបនៅក្នុងមន្ទីរពេទ្យជ័យជំនះជាពិសេសមានរំពើតនិងតុកដែលទំនងជាតុកសម្រាប់សួរចម្លើយរហូតមកដល់សប្តាហ៍នេះយើងនៅតែអាចសង្កេតឃើញនៅអតការោខុសប្លែកពីធម្មតា ត្រង់ថែអឹតការោចាស់ពណ៌សតែត្រូវបះបិទផ្ទិតដោយអឹតការោពណ៌ក្រហមឬលឿងចម្រឹងដែកនៅតាមបង្អួចគ្រប់ម្លាយនៃអគារចោដែលមានស្រាប់តាំងពីដើមមកនៅតាមកន្លែងផ្សេងៗដោយជាបន្ទប់រដ្ឋបាលជាដើមក៏មានកចំនួនថែមខ្លះៗទៀតដែរចម្រឹងដែកដែលត្រូវបង្កើតថ្មីនេះគឺកើតមានឡើងនៅក្នុងចំនួនដែលផ្នែកក្រហមនៃការណំណាយហើយចម្រឹងដែកដែលមានស្រាប់ពីសង្គមចាស់នោះត្រូវបានធ្វើឡើងសម្រាប់ការពីមនុស្សវិកលចរិតមិនឲ្យដល់ពីវិបាកអគារមួយនេះស្ថិតនៅតាមបណ្តោយផ្លូវថ្ងៃមានពីជាន់និងមានជៀង30បន្ទប់ធ្វើតបតមានការជួសជុលខ្លះៗក៏ដោយអគារ លិខិតបីដូចជាមិនមែនជាអគីសម្រាប់ជាបានជាជំងឺទេគឺវាដូចជាមានទីគុំខាំងចរានជាងព្រោះមានជំរងដែកមិនឆោយ៉ាងចុងក្រឹងនៅច្រកទ្វាធំមុនពេចូលទៅកាន់បន្ទប់នីមួយៗស្លាកស ram ទាំងឡាយដូចជាការទុំលុះជាជាងសម្រាប់សោករនុកដែកចោះសម្រាប់ប្រ ਹਾ ងឲ្យអ្នកទុះនោមមិនត្រូវបានលុបបំបាត់ទាំងស្រុងឡើយនៅក្នុងបន្ទប់នីមួយៗនៃអគីពិណិតជំងឺទូទៅនៅមានស្នាមយ៉ាងច្បាស់ក្រឡែតបញ្បង្ហាញនូវភាពខខ្នៀទាំងស្រុងរវាងឥតការោពសរ លឿងនឹងក្រហមក្នុងចំណោមជាង30បន្ទប់ទាំងជាន់ក្រោមនិងជាន់ទី1មាន24បន្ទប់ត្រូវបានពួកផ្នែកក្រហមយកធ្វើជាកន្លែងឃុំឃាំងអ្នកទោសចម្លែកស ਾਲ ពីនោះជាបន្ទប់តូចៗដែលជាអតីតបន្ទប់ជ័យថ្ណាំនិងបង្គួនគូបញ្ជាក់ថាក្រោយពីមានការដួលឈ្មោះមកជាមន្ទីរពេទ្យបង្អែកជាជំនះតាំងពីរបបផ្នែកក្រហមដួលរលំទៅរួចមកបច្ចុប្បន្នមន្ទីរពេទ្យនេះបើកដំណើរការជាបាលទូទៅជូនប្រជាពលរដ្ឋធម្មតាហើយតាក់តាំងមួយចំនួនដូចជាអគារចាស់ៗដែលសាងសង់ពីសម័យមុនរួមទាំងដ ாம் ដងដែលជាសាខាសៃបញ្ជាថាបានកັບស្អប់ពីក្រមដើម្បីឲ្យដ ாம் ដងលូតលាស់ អនុក៏បានស ਾਲ ដានຕົកខ្លះមកដល់បច្ចុប្បន្ននេះផងដែរអន្តរបទដែលភូមិមិនប្រភពអន្តរបទទូសនាប្តីនៃមជ្ឈមណ្ឌលឯកសារកម្ពុជាស្វ័យរកាប